Wow, nhẹ sạch bật chìa mình thơm đà mên. Nẹ nên là bây giờ chọn đầy. Lúc xảy trị đơn nà khăn ông thằng ngày mong cô cá. Châm nôn mùi mơ nà là. Chứ chìa tham mô hà chôn nẹ lên mình đang sân cung sắp tại băng hánh. Nâu ca phía nhập áo kra bị bàn khơi phía nhiều kê tử dụ đại bán. Chô rùm nâu khăn ông bị thi rịp mong cô cá rồi bỏ lúc xảy trị đơn nà. Sắp tại chìa nẹ miên mục miên mọt nâu khăn ông sân cung. Rùm tiên nẹ xa lập bạc phóng đầy. ដែលមើលទៅពួកគេមានភាពស្និទ្ធស្នាលជាខ្លាំងគេនៅចាំបានថាកន្លងទៅថាកែពេជ្រត្រីដានានិងអ្នកនាងស្រីអូនធ្លាប់មានរឿងរ៉ាវចម្រូងចម្រាសនៅក្នុងបណ្ដាញសង្គមទូផ្អើលបណ្ដាញសង្គមហើយក្នុងនោះក៏មានแฟนៗជាច្រើនបានចេញមុខការពារពួកគេរៀងៗខ្លួនតែក្រោយមករឿងរ៉ាវរបស់អ្នកចំនួនទាំងពីរក៏បានស្ងប់ស្ងាត់ទៅវិញមិនខុសពីអ្នកនាងស្រីអូនប៉ុន្មានដែរចំណែកអ្នកនាងឡាព្រីយ៉ាក៏ធ្លាប់ត្រូវបានលោកស្រីត្រី
ដែលបានសន្លប់នៅមន្ទីរពេទ្យកាលពីកន្លងបងប្អូនទាំងពីរឆ្លោះគ្នាផ្អើលអស់បណ្ដាញសង្គមនាពេលកន្លងមកប៉ុន្តែពេលនេះអ្វីត្រូវបានបញ្ចប់មិនខុសពីពាក្យចាស់លោកពោថា ក្រោយភ្លៀងមេឃស្រឡះនោះឡើយជាក់ស្ដែងតាមរយៈពិធីមង្គលការរបស់លោកស្រីត្រីដាណានិងលោកដូរីតសាលការពីថ្ងៃទី3ម្សិលមិញគេក៏ឃើញវត្តមានរបស់អ្នកនាងឡាប្រយ៉ារួមជាមួយនឹងស្រីអូនចូលរួមដោយទឹកមុខរីករាយនិងមានភាពស្និទ្ធស្នាលជាខ្លាំងពលអ្នកទាំងពីរចូលរួមទាំងក្នុងពិធីហែជំនូននិងពិធីជប់លៀងដោយនៅក្នុងពិធីជប់លៀងនាពេលល្ងាចអ្នកនាងឡាប្រយ៉ាបានដកលុយ 1 ដុំធំចំនួន10,000 ដុល្លារសហរដ្ឋអាមេរិកដាក់ក្នុងស្រោមសម្បត់មកចង់ដៃលោកស្រីត្រីដាណានិងស្វាមីក្រោយពីឃើញអ្នកនាងឡាប្រយ៉ាហ៊ានចាយលុយខ្ទង់ម៉ឺនដុល្លារមកចង់ដៃថៅកែពេជ្ររូបនេះធ្វើឲ្យគ្រប់គ្នាដែលនៅក្នុងកម្មវិធីនិងមហាជនជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមិនខុសអ្វីពីគ្នានោះដែរគេក៏បានឃើញទឹកមុខកូនក្រមុំញាក់ផ្អើលមិនធម្មតានោះដែរព្រោះកន្លងមកអ្នកណាអ្នកណាក៏នឹងដែរថាអ
ក៏ត្រូវបានចែករំលែកពះពេញបណ្ដាញសង្គមមហាជនជាច្រើនបានចូលរួមសាទរដោយមានការលើកឡើងស្រដៀងស្រដៀងគ្នាថាពិតជាល្អណាស់ព្រោះចាប់ពីពេលនេះទៅលែងមានភាពរញ៉េរញ៉ៃឆ្លោះឌឺដងគ្នានៅក្នុងបណ្ដាញសង្គមអនឡាញទៀតហើយខ្លះទៀតលន់មាត់ថាសង្គមអនឡាញពោពេញទៅដោយការសម្ដែងតែអ្វីដែលអាណិតគឺហ្វេនៗដែលខំប្រឹងការពារអាចដល់រៀងរៀងខ្លួនរហូតអ្នកខ្លះឆ្លោះគ្នាដើម្បីការពារអាចដល់របស់ពួកគេថែមទៀត